ការពីវីដេអូមុនកន្លងទៅក្រុមការងារ Cambo Auto បានធ្វើការបង្ហាញចេញនៅរថយន្តថ្មីតម្លៃក្រោម 30,000 ដុល្លារដែលទទួលបាននៅការគ្រប់គ្រងយ៉ាងច្រើនចំនួន8ម៉ូដែលរួចមកហើយជាក់ស្ដែងសម្រាប់វីដេអូនេះវិញគឺក្រុមការងារយើងនឹងលើកយកនៅរថយន្ត SUV 7កៅអីវិញម្ដងដែលទទួលបាននៅប្រជាប្រិយភាពនិងប្រកួតប្រជែងខ្លាំងនាពេលបច្ចុប្បន្នចំនួន10ម៉ូដែលដែលមានតម្លៃចាប់ផ្ដើមពីខ្ពស់បំផុតរហូតដល់ទាបបំផុតសម្រាប់រថយន្តដំបូងគេគឺ Hyundai Palisade Series ឆ្នាំ2023គឺជារថយន្តប្រភេទ SUV 7កៅអីដ៏ប្រណិតដែលលេចធ្លោជាមួយនឹងរូបរាងទាន់សម័យផ្នែកខាងក្នុងធំទូលាយប្រណិតភាពនិងបច្ចេកវិទ្យាទំនើបទំនើបសម្រាប់ចំណុចដែលចាប់អារម្មណ៍បំផុតនៅលើរថយន្តនេះគឺបានបំពាក់ជាមួយអេក្រង់ផ្លោះទំហំសរុបរហូតដល់ 24.6 អ៊ីនច។រថយន្តនេះដំណើរការដោយម៉ាស៊ីនសាំងចំណុះ 3.8 លីត្រ 6 ស៊ីឡាំងអាចផលិតកម្លាំងបាន 291 សេះនិងកម្លាំងរមួល 355 ញូតនម៉ែត្រ។ដំណើរការដោយប្រអប់លេខអូតូ8វគ្គប្រភេទពង2សម្រាប់រថយន្ត Hyundai Palisadeមានកម្រិតស៊ីប្រេងជាមធ្យមប្រហែល10លីត្រក្នុង100គីឡូម៉ែត្រនិងមានតម្លៃលក់ខ្ទង់ 80,000 ដុល្លារឡើងទៅម៉ូដែលទី2 Ford Everest ចំនួនថ្មី2023វាជារថយន្ត Luxury Off-road SUV 7កៅអីដែលបានផ្លាស់ប្ដូររូបរាងថ្មីទាំងស្រុងសម្រាប់ចំណុចដ៏លេចធ្លោបំផុតក្រៅពីរូបរាងថ្មីហើយគឺបច្ចេកវិទ្យាដែលបានបំពាក់ទៅលើរថយន្តនេះជាក់ស្ដែងដូចជាប្រអប់លេខចំនួនថ្មី10វគ្គស្វ័យប្រវត្តិឬហៅថា e-seater ដែលមានភាពវៃឆ្លាតក្នុងការជួយសម្រួលដល់អ្នកបើកបររថយន្តនេះដំណើរការដោយម៉ាស៊ីនម៉ាស៊ូតប្រភេទ Bi-turbo ចំណុះ 2.0 លីត្រទំហំ4ស៊ីឡាំងអាចផលិតកម្លាំងបាន210សេះនិងកម្លាំងរមួល500ញូតនដំណើរការដោយប្រអប់លេខចំនួនថ្មី e-seater 10វគ្គស្វ័យប្រវត្តិសម្រាប់កម្រិតស៊ីប្រេងវិញ7ទៅ8លីត្រក្នុង100គីឡូម៉ែត្រហើយមានតម្លៃលក់ចាប់ពី 69,900 ដុល្លារសម្រាប់ប្រភេទ Sport និងប្រភេទ Titanium តម្លៃ 79,900 ដុល្លារម៉ូដែលទី3 Toyota Fortuner Legender Series ឆ្នាំ2023គឺជារថយន្ត SUV 7កៅអីដែលទទួលបានការពេញនិយមប្រើប្រាស់អស់រយៈពេលជាយូរឆ្នាំមកហើយរថយន្តនេះមិនត្រឹមតែមានភាពមាំនិងអង់អាចលើដងផ្លូវនោះទេនឹងផ្ដល់ជូននូវផាសុកភាពនិងប្រព័ន្ធសុវត្ថិភាពនៃការបើកបរប្រកបដោយទំនុកចិត្តផងដែររថយន្តនេះដំណើរការដោយម៉ាស៊ីនម៉ាស៊ូតចំណុះ 2.8 លីត្រទំហំ4ស៊ីឡាំងផលិតកម្លាំងបាន201សេះនិងកម្លាំងរមួល500ញូតនម៉ែត្រភ្ជាប់ដោយប្រអប់លេខអូតូ6វគ្គជាមធ្យមនៃកម្រិតស៊ីប្រេង7ទៅ8លីត្រក្នុង100គីឡូម៉ែត្រនិងមានតម្លៃលក់ជាផ្លូវការ71,900 ដុល្លារម៉ូដែលទី4 Isuzu MU-X Series ឆ្នាំ2023រថយន្ត SUV 7កៅអីដែលមានសុវត្ថិភាពមួយជាមួយការទទួលបាននៅចំណាត់ថ្នាក់សុវត្ថិភាពផ្កាយ5និងផ្ដល់នូវផាសុកភាពក្នុងការបើកបរជាមួយប្រព័ន្ធជើងក្រោមដ៏រឹងមាំ Independent Double Wishbone និង Filing Suspension កាន់តែសន្សំសំចៃនិងជួយបរិស្ថានជាមួយនឹងម៉ាស៊ីនម៉ាស៊ូត 3.0 DDI កម្រិត Euro 4ដែលអាចផលិតកម្លាំងបាន190សេះនិងកម្លាំងរមួល450 Newton Meter ជាមធ្យមរថយន្តនេះស៊ីប្រេងត្រឹមតែ6លីត្រក្នុង100គីឡូម៉ែត្រដែលមានតម្លៃលក់ខ្ទង់ 79,900 ដុល្លារម៉ូដែលទី5 Nissan Terra Series ឆ្នាំ2023រថយន្តប្រភេទ SUV ខ្នាតកណ្ដាលមួយដែលបានភ្ជាប់មកនៅភាពធំទូលាយនិងទំនើបព្រមទាំងបំពាក់ជាមួយម៉ាស៊ីនជួយដល់បរិស្ថានស្តង់ដារ Euro 4រថយន្តនេះបំពាក់ដោយម៉ាស៊ីនម៉ាស៊ូតចំណុះ 2.5 លីត្រផលិតកម្លាំងបាន190សេះនិងកម្លាំងរមួល450 Newton Meter ភ្ជាប់ដោយប្រអប់លេខអូតូ7វគ្គនិងមានកម្រិតស៊ីប្រេងចន្លោះពី8ទៅ9លីត្រក្នុង100គីឡូម៉ែត្រហើយវាមានតម្លៃលក់ 69,900 ដុល្លារម៉ូដែលទី6 Mitsubishi Pajero Sport Series ឆ្នាំ2022គឺជារថយន្តមិនអាចមើលរំលងជាមួយរូបរាងរឹងមាំទំហំធំទូលាយនិងមានសមត្ថភាពបើកបរគ្មានខ្លាចរអាជាមួយប្រព័ន្ធ Super Select 4 Wheel Drive 2របស់ខ្លួនសម្រាប់ប្រព័ន្ធជើងក្រោមនៃរថយន្តនេះនៅផ្នែកខាងមុខវាបានពាក់មកជាមួយបូមប្រភេទ Independent Double Wishbone និងបូមរសរចំពោះនៅផ្នែកខាងក្រោមវាបានប្រើប្រាស់ជាមួយបូមរសរ Three-link Cold Spring ហើយទាំងមុខនិងទាំងក្រោយគឺមានដៃក្លូន Stabilizer Bar ជំនួយផងដែររថយន្តនេះមានកម្រិតស៊ីប្រេងជាមធ្យម7ទៅ8លីត្រក្នុង100គីឡូម៉ែត្រជាមួយតម្លៃលក់ខ្ទង់69,500 ដុល្លារម៉ូដែលទី7 Kia Sorento Series ឆ្នាំ2023គឺជារថយន្តប្រភេទ SUV 7កៅអីដែលមានរូបរាងតាក់ទាញនៅលើដងផ្លូវផ្នែកខាងក្នុងធំទូលាយបំពាក់នូវគ្រឿងបរិក្ខារទំនើបទំនើបនិងប្រណិតផ្ដល់នូវផាសុកភាពនិងទំនុកចិត្តក្នុងការបើកបរគ្រប់ស្ថានភាពផ្លូវវាបំពាក់ដោយម៉ាស៊ីនម៉ាស៊ូតចំណុះ 2.2 លីត្រ Turbo Charge អាចផលិតកម្លាំងបាន200សេះនិងកម្លាំងរមួល436 Newton Meter ភ្ជាប់ជាមួយប្រអប់លេខស្វ័យប្រវត្តិ DCT 8វគ្គជិះចម្ងាយ100គីឡូម៉ែត្រស៊ីប្រេងជាមធ្យម8លីត្រជាមួយតម្លៃ
លក់ជាផ្លូវការ65,900 ដុល្លារចំពោះម៉ូដែលទី8គឺ GAC GF8 ស៊េរីឆ្នាំ2023សម្រាប់រថយន្ត SUV 7កៅអីមួយនេះក៏ទទួលបាននូវការផ្លាស់ប្ដូរថ្មីទាំងស្រុងផងដែរដែលមានរូបរាងដ៏អំណាចបំពាក់នៅគ្រឿងបរិក្ខារទំនើបចុងក្រោយហើយអ្វីដែលចាប់អារម្មណ៍បំផុតនៅលើរថយន្តនេះគឺបំពាក់កាមេរ៉ារហូតដល់ទៅ540ដឺក្រេសម្រាប់រថយន្តនេះបំពាក់ដោយម៉ាស៊ីនសាំងចំណុះ 2.0 លីត្រទំហំ4ស៊ីឡាំងមានកម្លាំង248សេះនិងកម្លាំងរមួច400ញូតានម៉ែត្រភ្ជាប់ដោយប្រអប់លេខ8វគ្គស្វ័យប្រវត្តិដែលមានកម្រិតស៊ីប្រេងជាមធ្យម8លីត្រក្នុង100គីឡូម៉ែត្រនិងមានតម្លៃលក់ផ្លូវការត្រឹមតែ62,500ដុល្លារម៉ូដែលទី9 Mazda CX-9 ស៊េរីឆ្នាំ2023រថយន្តនេះមានរូបរាងដ៏ពិសេសជាមួយការរចនាបត់បែកកោដូ Design ដោយវិស្វករជប៉ុនដែលធ្វើឲ្យរថយន្តនេះមានរូបរាងដ៏ទាក់ទាញនៅលើដងផ្លូវព្រមទាំងបំពាក់ជាមួយប្រព័ន្ធបច្ចេកវិទ្យាទំនើបនិងទាន់សម័យផងដែររថយន្តនេះបំពាក់ដោយម៉ាស៊ីនសាំង Sky Active ចំណុះ 2.5 លីត្រ Turbo អាចផលិតកម្លាំងបាន230សេះនិងកម្លាំងរមួច420ញូតានម៉ែត្រភ្ជាប់ជាមួយប្រអប់លេខ6វគ្គអូតូជាចម្ងាយ100គីឡូម៉ែត្រស៊ីប្រេងជាមធ្យម9ទៅ10លីត្រនឹងមានតម្លៃលក់ជាផ្លូវការ59,900ដុល្លារនឹងចុងក្រោយម៉ូដែលទី10គឺ MGX8 Black Edition ស៊េរីឆ្នាំ2022វាគឺជារថយន្ត SUV 7កៅអីរបស់ក្រុមហ៊ុន MG ដែលមានរូបរាងអង់អាចធំទូលាយនិងមានកម្លាំងខ្លាំងដែលអាចបើកបរជំនះគ្រប់ស្ថានភាពផ្លូវសម្រាប់រថយន្តនេះដំណើរការដោយម៉ាស៊ីនសាំងចំណុះ 1.8 លីត្រ4ស៊ីឡាំងផលិតកម្លាំងបាន220សេះនិងកម្លាំងរមួច360ញូតានម៉ែត្រដំណើរការជាមួយប្រអប់លេខអូតូ7វគ្គនិងជំនួយដោយ Panda Shifter សម្រាប់បើកបរចម្ងាយ100គីឡូម៉ែត្រជាមធ្យមរថយន្តនេះស៊ីប្រេងត្រឹមតែ8ទៅ9លីត្រជាមួយតម្លៃលក់ខ្ទង់ជាង50,000ដុល្លារទាំងអស់នេះគឺជារថយន្ត SUV ដែលទទួលបានការពេញនិយមប្រើប្រាស់ហើយយើងតែងតែឃើញវត្តមាននៅលើដងផ្លូវផងដែរហើយម៉ូដែលមួយណាដែរជាម៉ូដែលក្នុងក្តីសម័យរបស់បងប្អូនកុំភ្លេចខមមិនចម្លើយបងប្អូននៅខាងក្រោមវីដេអូនេះឲ្យ admin ដឹងផងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះកុំភ្លេចជួបគ្នានៅវីដេអូក្រោយ